ក្រុមនឹងជំរាបសួរប្រិមត្តដែលនិយមតាមដានស្ដាប់ព្រមមានជូនអ្នកនឹងផ្សេងៗតាមបណ្ដាសង្គមYouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព្រមមានថ្មីមួយក្រុមចំណងជើងថាសម្ដេចតេជោហ៊ុនសែនប្រកាសថាលទ្ធផលធ្វើតេស្តលើកទី2សម្ដេចនឹងភារយាព្រមទាំងអ្នកនៅជាមួយទាំងអស់អវិជ្ជមានបងប្អូនជាទីគោរពរាប់អានបាទប្រមុខរាជរដ្ឋាភិបាលកម្ពុជាបាទរួមទាំងមន្ត្រីជាន់ខ្ពស់របស់រាជរដ្ឋាភិបាលព្រមទាំងគណ
ទុកមេរោគ COVID-19 នៅពេលដែលគាត់បានទៅដល់ប្រទេសថៃនោះបានស្រាប់តែនៅក្នុងនោះផងដែរមន្ត្រីជាន់ខ្ពស់របស់កម្ពុជាជាច្រើនដែលមានទំនាក់ទំនងជាមួយនឹងលោកបាទក៏ត្រូវបានធ្វើចាកតាលីសាព្រមទាំងធ្វើការពិនិត្យយ៉ាងល្អិតល្អន់ដើម្បីបាទតេស្តរោគជំងឺ COVID បាទដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like លទ្ធផលធ្វើតេស្តជាលើកទី2រោគមេរោគ COVID-19 នៅក្នុងថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2020នេះសម្តេចនាយករដ្ឋមន្ត្រីនៃកម្ពុជាបានប្រកាសនិមន្តនេះបន្តិចថាសម្តេចនិងសម្តេចកទេប្រិតបណ្ឌិតព្រមទាំងអ្នកនៅជាមួយនឹងសម្តេចទាំងអស់លទ្ធផលអវិជ្ជមានជំងឺ COVID-19សម្តេចតេជោហ៊ុនសែនបានសរសេរនៅលើគេហទំព័រ Facebook យ៉ាងដូចនេះថាថ្ងៃនេះ9វិច្ឆិកាឆ្នាំ2020ក្រុមគ្រូពេទ្យបានយកសំណាក់ខ្ញុំនិងភរិយាព្រមទាំងបាទយកទៅជាមួយនឹងគ្នានិងអ្នករស់នៅជាប់ជាមួយនឹងខ្ញុំទាំងអស់ទៅធ្វើតេស្តលើកទី2លទ្ធផលគឺអវិជ្ជមានទាំងអស់ជាលទ្ធផលល្អសម្រាប់ដំណាក់កាលទី2នៅក្នុងចំណោម4ដំណាក់កាលខ្ញុំត្រូវធ្វើចាកតាលីសាបន្តទៀតនឹងរងចាំការធ្វើតេស្តជាលើកទី3នៅក្នុងថ្ងៃទី14ខែវិច្ឆិកាឆ្នាំ2020និងលើកទី4នៅក្នុងថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2020ខ្ញុំកំពុងតែរងចាំលទ្ធផលនៃការធ្វើតេស្តប្អូនបងប្អូនជិត900នាក់ផ្សេងទៀតដែលបានប៉ះពាល់ដោយផ្ទាល់ឬក៏ប្រយោលពីព្រឹត្តិការណ៍ដែលខ្ញុំសូមដាក់ឈ្មោះជាព្រឹត្តិការណ៍3វិច្ឆិកាព្រឹត្តិការណ៍3វិច្ឆិកានឹងត្រូវបិទបញ្ចប់នៅក្រោយពេលដែលមនុស្សប្រមាណជា900នាក់ដឹងថាអវិជ្ជមានឬក៏អវិជ្ជមានដែលត្រូវការពេលប្រមាណជា3សប្តាហ៍ទៀតដើម្បីសម្រិតសម្រាំងឲ្យមនុស្សកើតឡើងតម្រូវឲ្យអ្នកដែលបាននឹងកំពុងធ្វើចាកតាលីសាកុំចេញទៅជួបជាមួយនឹងមនុស្សផ្សេងទៀតប្រសិនបើជួបជាមួយនឹងអ្នកណាត្រូវយកអ្នកនោះមកធ្វើតេស្តនឹងធ្វើចាកតាលីសាថែមទៀតផងដែលនឹងធ្វើឲ្យកាន់តែលំបាកប្រើពេលកាន់តែយូរមនុស្សគឺកាន់តែច្រើនដើម្បីបញ្ជាករណីដូចដែលខ្ញុំបានលើកឡើងខាងលើខ្ញុំសូមចេញបទបញ្ជាឲ្យក្រសួងសុខាភិបាលអាជ្ញាធររាជធានីភ្នំពេញនិងខេត្តកណ្ដាលពិនិត្យតាមដានគ្រប់មនុស្សដែលបានកំពុងនឹងធ្វើចាកតាលីសាប្រសិនបើពួកគាត់អនុវត្តមិនបានត្រឹមត្រូវនៅក្នុងការធ្វើចាកតាលីសាតាមផ្ទះនេះបាទសូមអញ្ជើញពួកគាត់ទៅធ្វើចាកតាលីសាតាមទីកន្លែងដែលរៀបចំដោយក្រសួងសុខាភិបាលដោយមានការយាមកាមកម្លាំងនគរបាលឬកងរាជអាវុធហត្ថយ៉ាងម៉ត់ចត់នេះគឺជាកលឹះនៅក្នុងការឈានទៅដល់នៃការបញ្ចប់ព្រឹត្តិការណ៍3វិច្ឆិកាឲ្យបានឆាប់រហ័សតាមរយៈបើកុំឲ្យកើតមានមនុស្សដែលពាក់ព័ន្ធនាំដល់ពេលអូសបន្លាយពេលវេលាកាន់តែវែងសូមកុំឲ្យបើកុំតិចភ្លើងខ្លាចទៅជាអគិភ័យតាមរយៈការធ្វើប្រហែលរបស់យើងសូមជួយពន្លត់ភ្លើងនិងកុំអង្គុយបើបក់ផ្សែងព្រឹត្តិការណ៍3វិច្ឆិកានឹងបញ្ចប់នៅក្នុងខែបាវិច្ឆិកានេះដែរដែលមិនត្រូវពន្យាពេលសូមជូនពរឲ្យបងប្អូនជនរួមជាតិឃ្លាតឆ្ងាយពី COVID-19 បាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like